លៀបចូលព្រមទាំងនិយមតាមដានស្ដាប់ប្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះចាំតាមសុំជូនប្រមានថ្មីមួយក្រុមចំណងជើងថា ស្រីស្អាតយកព័ត៌មានចាស់តាំងពីឆ្នាំ2018ខ្លួនមកបើកបោះបាក់ល្មើសភ្លើងសញ្ញាចរាចរយកមកផុសខុសពីកាពើននិងនាយកមើលងាយសមាជិកត្រូវបានកោះហៅមកសួរនំ។បាទប្រចាំរបស់យើងជិតទីគ្រប់រອບអានបាទនៅមួយរយៈចុងក្រោយនេះបន្តពីច្បាប់ចរាចរថ្មីបាទត្រូវបាន ចិញ្ញមកបាទដើម្បីធ្វើការអនុវត្តនៅក្នុងនោះផងដែរប្រជាពលរដ្ឋមួយចំនួនក៏ឆ្លៀតនៅក្នុងឱកាសនេះបាទសម្ដែងនៅការមិនពេញចិត្តដាក់ហើយក៏មានអ្នកខ្លះបាទយករឿងអតីតកាលរបស់ខ្លួនយកមកក្រុមលឹកអំពីបច្ចុប្បន្នកាលបាទរហូតមកទុននឹងពេលនេះសមាជិកក៏បាននាំខ្លួនពូកែយកមកធ្វើការអបរំបាទនឹងធ្វើកិច្ចសន្យារួចហើយក៏ឲ្យបាទត្រឡប់ទៅគេហានវិញផងដែរបាទដូចនៅកម្ម ঐ ប្រចាំមិត្តរបស់យើងរងចាំយូរសោមេតាជួយ subscribe និង like ស្ត្រីបកស្រ ாய் បំភ្លឺរបស់មកក្រមការងារព័រមៀននិងប្រតិកម្មរហ័សនៃสนងការរដ្ឋាភិបាលរាជធានីភ្នំពេញស្ត្រីមេអ្នកឈ្មោះគក់បាស្រីណាដែលប្រាប្រាសក ਨੇ នៃ Facebook TikTok បាឈ្មោះអែណាដែលបានយកព័រមៀនចាស់តាំងពីឆ្នាំ2018ដែលគាត់បានបើកបលល្មើសភ្លើង សញ្ញាចរាចរណ៍យកមកផុសខុសពីការពេតកាលពីព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2020ដែលធ្វើឲ្យប្រជាពលរដ្ឋនិងអ្នកស្ថានទូតមានការយល់ច្រឡំជាពិសេសហ្នឹងគាត់បាននិយាយខុសពីការពេតដែលមើលងាយមកលើសមាជិកបាននឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសរបស់សមាជិកដែលបានខិតខំបំពេញភារកិច្ចនៅក្នុងការអនុវត្តបាននឹងរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកស្ត្រីមេនាក់ឈ្មោះគួកស្រីណាបានចូលខ្លួនមកបំភ្លឺ តាមការកោះហៅរបស់សមាជិកការិយាល័យប្រចាំបតល្្មើបច្ចេកវិទ្យាបានផ្នែកសន្តិសុខនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការសួរនាំហើយគាត់ក៏បានធ្វើការទៅទូកកំហទាំងស្រុងដែលបានថតវីដេអូសុំទោសជាសាធារណៈដល់ប្រជាពលរដ្ឋជាពិសេសសុំទោសដល់សមាជិកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ ក្រៅពីសមាជិកបានធ្វើការណែនាំអបរំនឹងធ្វើកិច្ចសន្យារួចមកដោយផ្ដិតមេដាយបាទសមាជិកក៏បានឲ្យគាត់នឹងត្រឡប់ទៅកិច្ចអាឋានវិញផងដែរបាទសូមបាទផ្សព្វផ្សាយព័ត៌មានប៉ិននឹងចូលរួមសហការទុបស្កានបាទរាល់ព័ត៌មានមិនប៉ិនប្រិយមិត្តបងប្អូនជាទីគោរពរាប់អានបាទព ਿਆ ពន់ជាមួយនឹងបាទការផ្សព្វផ្សាយព័ត៌មានសូមបងប្អូនបាទបង្ហោះតែរឿងពិតៗនឹងបច្ចុប្បន្នកាលខ្ញុំយកអតីតកាលយកមកធ្វើការលាយឡំ បាទជាមួយនឹងបច្ចុប្បន្នកាលបាទពីព្រោះថាបាទការសំដែងមតិក៏ដូចជាការປາປ្រាពាក្យសំដីបាទសូមឲ្យមានការប្រុងប្រយ័ត្នបាទពីព្រោះថាបាទពេលព័ន្ធជាមួយនឹងការປາປ្រាពាក្យសំដីនេះបាទមួយម៉ាត់ក៏ធ្វើអាចធ្វើឲ្យបងប្អូនមានបញ្ហាផងដែរបាទដូចឆានែលព័ត៌មាននេះមានប៉ុណ្ណឹងហើយទៅទូបាននៅព័ត៌មានថ្ងៃថ្ងៃបន្ថែមទៀតសូម Subscribe នឹង Like ឆានែលជម្រាបសូមអរគុណនិងសូមគោរពលា